ជ័យបាទអូនរទ្ធីជ័យអូនរទ្ធីជ័យបានកើតបាន4ថ្ងៃហើយបានអូនរទ្ធីជ័យញ៉ាំមើលកាមេរ៉ាញ៉ាំមើលកាមេរ៉ាញ៉ែបាយបាយអមមួយបាយបាយអមមួយបាយបាយអូខេចាំបាយបាទហើយអូសក់ដល់ថ្ងៃកាត់ហើយបាទសក់កាត់មកបាន4ថ្ងៃហើយបាទ4ថ្ងៃហើយអរតិជ័យសក់នេះតែអស់លឿនលឿនណាអរតិជ័យជិះជិះជិះហើយយ៉ាគេកណ្ដាអូអូអរតិជ័យអរតិជ័យអើយមកអត់មើលកាមេរ៉ាអរតិជ័យមិនជឿដល់អីវិញអូមកជិះកុំយកខ្លាទៀតកុំតែខ្លាទៀតជិះវិញវិញណាអូនជ័យអូនជ័យតើអាចរហូតអូនជ័យបាយបាយអស់មួយគេញ៉ាំ